មនុស្សស្រីរូបសសក់សំពងភ្នែកក្រហមកំពុងសម្លឹងតាមបង្អួចពីក្នុងផ្ទះបងហើយនេះជាទឹកអ្វីនឹងវាហូរមកតាមណានាងប្រឹងដើរចូលទៅមើលក៏ឃើញថាទឹកដែលហូរចេញនោះគឺមកពីបាសធំហើយវាបានខ្លាយទៅជាឈាមចាំងច្រើនរចនាកូនតើមានរឿងអីកើតឡើងលើកូនស្រីខ្ញុំអ្នកណាធ្វើរឿងនេះកូនស្រីមករឿងកំហឹងខ្មោចនាងនីតាជប់សិនអូនសម្លាញ់កុំទៅចោលបងនឹងកូនអីអត់ពីអូនអ្នកណាមើលថែកូនយើងទៅចេញពីខ្ញុំទេអញជាមនុស្សប្រុសដែរមិនបានការខ្ញុំមិនអាចរស់នៅជាមួយនឹងមនុស្សដូចជាអញនេះទៀតបាននោះទេតែអូនណាស់ដល់កូនប្រុសយើងផងទៅគេនៅក្មេងណាស់គេមិនអាចខ្វះម្ដាយមើលថែបានទេកុំទៅអីម៉ាក់ម៉ាក់កូនមិនអាចរស់នៅដោយគ្មានម៉ាក់បានទេអញមិនបាច់ចុះកូនមកចង់ជើងយើងទេកូនប្រុសម៉ាក់មិនជួទេម៉ាក់នឹងត្រឡប់មកជួកូនវិញមិនខានទេណាកូននៅចាំម៉ាក់ទីនេះហើយពេលម៉ាក់អាចរកការងារបានធ្វើហើយម៉ាក់នឹងមកជួកូនទៅវិញណាថាហើយនាងនីតាក៏អូវ៉ាលីចេញទៅដោយមានរថយន្តមួយកំពុងបញ្ឆេះចាំនៅពីមុខផ្ទះម៉ាក់កុំទៅអីម៉ាក់ម៉ាក់កុំទៅអីអូនសំឡាញ់មកវិញមកឲ្យបងរកអត់អូនមិនដឹកបានទៅអូនសំឡាញ់មកវិញមកតាំងពីនាងនីតាចាក់ចេញទៅវ៉ាន់ដេតគិតតែពីផឹកស្រាគ្មានថ្ងៃលុះសោះប៉ាប៉ាឈប់ផឹកទៅហើយទៅយកម៉ាក់មកវិញមកប៉ាប៉ានីតាអូនដាច់ចិត្តណាស់ហេតុអីអូនទៅចោលបងបែបនេះបងជាប្តីដែលគ្មានបានការទើបអូនមិនអាចរស់នៅជាមួយបងបានមែនទេសូម្បីតែកូនក៏អូនមិនស្ដាយសំណោះដែរដេនផឹកពីមួយខែទៅមួយខែធ្វើឲ្យខ្លួនមានសភាពដូចជាមនុស្សឈួនដែលផ្ទះមានសភាពកក្រិញសុទ្ធតែដង្កូវហើយគេក៏មានស្មារតីវង្វេងវង្វាន់ប៉ាប៉ាកូនឃ្លានណាស់កូនអត់បានញ៉ាំអីពីថ្ងៃហើយប៉ាប៉ាមកពីឯងឯងទើបនាងចាក់ចេញទៅគ្រប់យ៉ាងគឺមកពីឯងនេះឯងស្លាប់ទៅមកអត់ទេប៉ាប៉ាប៉ាអត់ទេអត់ទេកុំធ្វើបាបកូននេះប៉ាប៉ាអស់ស្លាប់ទៅអូយកូនកូនដកដង្ហើមស្លាប់ទៅដេនបានចាប់កូនប្រុសយកទៅជ្រមុជនៅក្នុងផាសថាំរហូតដល់ខ្យល់ស្លាប់ភ្លាមភ្លាមកូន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 ប្រុសប៉ាអ្នកណាធ្វើបាបកូនហេតុអីកូនស្លាប់បែបនេះកូនខ្ញុំឲ្យប៉ារស់នៅបែបណាដឹងខ្លួនវិញទៅកូនប្រុសក្រោយពីដេនបានសម្លាប់កូនខ្លួនហើយគេបានពួនសំងំនៅតែក្នុងផ្ទះមួយអាទិត្យក្រោយមកប្រពន្ធរបស់គេបានត្រឡប់មកវិញអូយហើយចុះបាត់មនុស្សទៅណាអស់ហើយមិនដឹងក៏ຕົកផ្ទះដូចជាគ្មានមនុស្សនៅអញ្ចឹងកូនដាវីនម៉ាក់មកយកកូនហើយដាវីតកូនកូននៅឯណាចេញមកម៉ាក់មកទទួលយកកូនហើយមានអារម្មណ៍ថាស្អុយស្អីខ្លាំងម្ល៉េះនាងនីតាដើររកកូនចូលទៅក្នុងបន្ទប់ទឹងបានឃើញសាកសពកូនប្រុសស្អុយរលួយនៅនឹងបាសធំនេះជាកូនប្រុសខ្ញុំមែនទេមិនប៉ះទេកូនប្រុសម៉ាដាវីតកូនកូនប្រុសតើអ្នកណាធ្វើបែបនេះមិនបានទេចុះនឹងខុសទៅប៉ូលីសរំពេចនោះស្រាប់តែលេចចេញនៅប្តីរបស់នាងឈរនៅពីក្រោយខ្នងនាងអូនសំឡាញ់អូនត្រឡប់មកវិញហើយមែនទេបងនៅចាំអូនយូរហើយកូនយើងសួររកអូនរហូតតើមានរឿងអ្វីលើកូនខ្ញុំតើអញបានធ្វើស្អីខ្លះទៅអញនេះអញនេះជាមនុស្សប្រុសដែលគ្មានបានការបំផុតយើងនឹងប្តឹងទៅប៉ូលីសនាងឯងចេះគិតពីកូនដែរមែនទេចុះពេលនាងឯងចុះទៅតាមអាប្រុសនោះតើនាងមានគិតដែរទេ
ឡូនយីម៉េចហើយអូនមិនក៏ទៅយូរខ្លាំងម្ល៉េះអូនចាញ់តើលើហើយអូនអ្នកដោះស្រាយរឿងបន្តិចប្រកូនរបស់យើងបានស្លាប់ហើយយ៉ាងម៉េចហើយប្រខលមកហើយមែនអត់រឿងគ្រប់យ៉ាងគឺមកពីនាងមានប្រុសបានហើយគឺឯងជាមនុស្សដែលគ្មានបានការផឹកតែស្រាមិនខ្វល់ពីប្រពន្ធកូនការងារអ្វីទេកុំមកចោតជើងឲ្យសោះដោយកំហឹងទុកមិនជាប់ដេតបានចាប់ច្របាច់កនាងនីតាមួយទំហឹងលេនាងឯងឆាប់ស្លាប់ទៅស្លាប់ទៅដេតបានច្របាច់កនីតារហូតដល់នាងស្លាប់បាត់បង់ជីវិតភ្លាមៗពេលនេះគ្រួសារយើងបានជុំគ្នាវិញហើយថាហើយគេក៏បានយកខ្សែចងកដើម្បីសម្លាប់ខ្លួនទៅតាមប្រពន្ធនិងកូនបាត់ទៅបន្ទាប់ពីពួកគេបានស្លាប់អស់ទៅផ្ទះនោះក៏ត្រូវបានគេដាក់លក់ Hello អូនសំឡាញ់ចា Hello បងសំឡាញ់ពេលនេះអូនរកផ្ទះបានហើយនៅទីនោះបរិយាកាសល្អណាស់ផ្ទះនោះមានពីរបន្ទប់ស័ក្តិសមនឹងគ្រួសារយើងតែម្ដងបងហើយជាពិសេសគឺត្រឹមតែ30នាទីទេជូនកូនស្រីយើងទៅដល់សាលាអូនគិតថាបងប្រកាសជាពេញចិត្តមិនខានទេអូខេអូនតាមចិត្តអូនចុះឲ្យតែអូនគិតថាល្អគឺប្រកាសជាល្អហើយអីចុះយ៉ាងម៉េចដែរលោកស្រីចាខ្ញុំគិតថាល្អណាស់ទីនេះបរិយាកាសល្អហើយថែមទាំងតម្លៃសមរម្យទៀតអញ្ចឹងខ្ញុំសម្រេចថាយកផ្ទះនេះហើយរចនាកូនស្រីមកនេះមកមកញ៉ាំបាយហើយឆាប់ចូលគេងស្អែកត្រូវទៅសាលាពីព្រឹកផងណាអត់ទេកូនចង់លេងបន្តិចទៀតនេះកូនចង់ត្រូវរំពាត់ហើយមែនទេហាចាម៉ាក់កូនទៅហើយអូនសំឡាញ់បងពេញចិត្តនឹងផ្ទះដែលអូនទិញនេះណាបងគិតថាស្អាតហើយស័ក្តិសមនឹងគ្រួសាររបស់យើងតែម្ដងហើយមែនហើយបងសំឡាញ់បងឆាប់គេងទៅអញ្ចឹងថ្ងៃនេះអូនរៀងល្វីណាអូនសុំគេងមុនហើយនៅចន្លោះម៉ោង12ចូលមកដល់ដារ៉ានីបានឮសំឡេងមានមនុស្សនៅខាងក្រៅផ្ទះរបស់នាងហើយសំឡេងអ្នកណាហ្នឹងហាត់អីក៏រំខានម្ល៉េះថាមីបងសំឡាញ់បងសំឡាញ់បងភ្ញាក់ឡើងដូចជាមានមនុស្សចូលមកក្នុងផ្ទះយើងហើយបងបងងុយគេងណាបងមិនបានលឺសលេងអីទេអូនឆាប់គេងវិញទៅហើយបើមានចោលចូលផ្ទះគិតយ៉ាងម៉េចទៅបងមិនចាំយូរដារ៉ានីក៏ដើរឈួលពិលចុះក្រោមដើម្បីមើលថាមាននរណាម្នាក់នៅខាងក្រោមនាងក៏ស្រាប់តែធ្វើដំណើរចុះក្រោមរួចក៏បានបើកភ្លើងជប់សិនអូនសម្លាញ់កុំទៅចោលបងនឹងកូនអីអត់ពីអូនអ្នកណាមើលថាកូនយើងទៅចេញពីខ្ញុំទៅអញជាមនុស្សប្រុសដែរមិនបានការខ្ញុំមិនអាចរស់នៅជាមួយនឹងមនុស្សប្រុសដូចជាឯងនេះទៀតបាននោះទេតែអូនអណិតអត់កូនប្រុសយើងផងទៅគេនៅក្មេងណាគេមិនអាចខ្វះមិនអាចមើលថែបានទេកុំទៅអីម៉ាក់ម៉ាក់កូនមិនអាចរស់នៅដែលគ្មានម៉ាក់បានទេអញមិនបាច់ចូលកូនមកចង់ជើងយើងទេកូនប្រុសម៉ាក់មិនយូរទេម៉ាក់នឹងត្រឡប់មកយកកូនវិញមិនខានទេណាកូននៅចាំម៉ាក់ទីនេះហើយពេលម៉ាក់អាចរកការងារបានធ្វើហើយម៉ាក់នឹងមកយកកូនទៅវិញណាម៉ាក់
ម៉ាក់កំតៃអីម៉ាក់កំតៃអីអូនសំឡាញ់មកវិញមកឲ្យបងរស់អូនមិនដឹកបានទៅអូនសំឡាញ់អេឈប់សិនឡងតាមានរឿងអីកើតឡើងទៅហើយលោកជាអ្នកណាហេតុអីបានចាំមកផ្ទះខ្ញុំបែបនេះនៅលោកឈប់សិនឡងតែអ្នកទាំងនោះបែរជាគ្មាននរណាម្នាក់មើលឃើញតារានេះទៅវិញតើនេះមានរឿងអីទេអេឡងលោកមានលឺខ្ញុំនិយាយទេលោកអាខ្ញុំកំពុងឆន់និយាយជាមួយណាអរំពេចនោះស្រាប់តែភ្លើងក៏ចាប់ដើមបិទបើកបិទបើកធ្វើឲ្យតារានេះមានការងឿងឆ្ងល់ជាខ្លាំងតើមានរឿងអីណាហើយភ្លើងនេះកាត់អីណានាងក៏បានព្យាយាមបើកកងតាក់ភ្លើងទៅមកភ្លើងក៏បានភ្លឺឡើងវិញអូនសំឡាញ់អើយហើយខ្ញុំលប់ព្រលឹងអស់ហើយបងចុះអូនចុះក្រោមមកធ្វើអីមិនក៏មិនឆាប់គេគឺអូនកំពុងតែសួរបារម្ភម្នាក់នោះនឹងកូនរបស់គេមកពីណាតើភៀនមកចូលផ្ទះរបស់យើងអ្នកណាគេតារានីក៏ងាកត្រឡប់មកវិញស្រាប់តែមិនឃើញមាននរណាម្នាក់សោះឡើយហាហើយចុះឯណាមនុស្សគេនៅឯណាអូននិយាយជាមួយគេមួយថ្ងៃហើយគេបាត់ទៅណាហើយអើយមិនក្បាច់នេះប្រហែលគេចាចោលតែដឹងបងបងមិនបានឃើញទេបងឃើញតែអូនឈរនិយាយតែម្នាក់ឯងហ្នឹងតោះឆាប់ឡើងទៅគេវិញទៅថូមីក៏បានគ្រាប្រពន្ធគេត្រឡប់ទៅបន្ទប់វិញបន្ទាប់ពីពួកគេបានស្នាក់នៅមួយរយៈកន្លងមកដារានីចេះតែមានអារម្មណ៍ថាចម្លែកចម្លែកពីផ្ទះមួយនេះដោយការនឿយហត់និងការងារខ្លាំងពេកដារានីមកដល់ផ្ទះភ្លាមក៏បានសម្រាកលើសាឡុងនាងក៏បានលងលក់បាត់ទៅតែក៏មានសំឡេងអ្វីមួយយ៉ាងមករំខាននាងភ្លាមភ្លាមប៉ាកូនឃ្លានណាកូនអត់បានញ៉ាំអី2ថ្ងៃហើយប៉ាមកពីឯងឯងទើបនាងចាក់ចេញទៅគ្រប់យ៉ាងគឺមកពីឯងនេះឯងស្លាប់ទៅមកអត់ទេប៉ាប៉ាប៉ាអត់ទេឆាប់ឡើងប៉ាកូនធ្វើបាបកូនអីមកកូនឈឺណាប៉ាប៉ាស្លាប់ទៅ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 គឺមកពីឯងស្លាប់ទៅឡងឡងឡងចប់សិនហេតុអីលោកធ្វើបែបនេះបន្ទាប់ពីនោះរូបភាពដែលដារនីបានឃើញក៏ប្រែជាហេតុការមួយទៀតយ៉ាងម៉េចហើយប្រខលមកហើយមែនអត់រឿងគ្រប់យ៉ាងគឺមកពីនាងមានប្រុសបានហើយគឺអញជាមនុស្សដែលគ្មានបានការផឹកតែស្រាមិនខ្វល់ពីប្រពន្ធកូនការងារអ្វីក៏មិនធ្វើក៏មកចោតយើងឲ្យសោះស្លាប់ទៅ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 លែងលែងជើនាងឯងឆាប់ស្លាប់ទៅស្លាប់ទៅតាមានរឿងអីទៅជួយផងមានគេសម្លាប់មនុស្សជួយផងមានគេសម្លាប់មនុស្សបន្ទាប់ពីនោះនាងក៏បានឃើញដេនយកខ្សែមកចងកខ្លួនឯងមានរឿងអីទៅកុំធ្វើបែបហ្នឹងអីកុំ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 អូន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 ភ្ញាក់ឡើងអូនដឹងខ្លួនឡើងអូនកាត់អីហ្នឹងអូនយកសពមែនទេមិញអូនយកសពដូចនៅផ្ទះយ៉ាងខ្លាំងណាស់បងគឺបងគិតថាអូនហត់នឿយហើយថ្ងៃនេះមកអូនស្រេកស្លាំងខ្លាំងណាស់ទើបរវើរវីបែបនេះណាតោះបងនាំអូនទៅសម្រាកនៅខាងលើផ្ទះវិញថ្ងៃនេះដារានីមិនបានទៅធ្វើការទេព្រោះនាងហាក់ដូចជាអស់កម្លាំងនាងក៏បានឃើញអ្នកចិត្តខាងស្រីម្នាក់ចេះតែអើតមើលនាងតាមរបងផ្ទះនាងក៏ឈៀងសួរសុខទុក្ខបន្តិចជំរាបសួរមីងចាលើកដៃថ្វាយព្រះក្មួយ
មិញជាអ្នកនៅម្ដុំនេះដែរមែនទេចាមែនហើយខ្ញុំឃើញមិញតែងតែអើតមកមើលផ្ទះរបស់ខ្ញុំរហូតតើមានបញ្ហាអីមែនទេមិញគឺអត់ថាគ្មានអីទេខ្ញុំទៅសិនហើយអេមិញកំតន់អាមានរឿងអីទៅប្រាប់ខ្ញុំមកមិញបើក្មួយទៅទូចង់ដឹងហើយគឺថារាល់ជុំមិញតែងឮសំឡេងមនុស្សប្រុសស្រីឆ្លោះគ្នាខ្លាំងណាស់មិញមិនដែលបានសម្រាប់លក់ស្រួលទេហើយតើក្មួយមានបានដឹងអ្វីខ្លះពីប្រវត្តិផ្ទះនេះទីគឺខ្ញុំមិនបានដឹងច្បាស់ទេគ្រាន់តែដឹងថាផ្ទះនេះស្អាតហើយស័ក្តិសមជាមួយនឹងគ្រួសារខ្ញុំណាស់ហើយចុងប្រវត្តិផ្ទះនេះចឹងមិនដែរមិញអាចជួយប្រាប់ខ្ញុំផងបានទេគឺខ្ញុំគឺថាអើយពីមុនមកគឺមានប្តីប្រពន្ធនិងកូនម្នាក់ដោយគ្រួសារនាងចឹងដែរបន្ទាប់មកពួកគេក៏ដូចជាមានចំនួនប្រពន្ធរបស់គេបានរត់ទៅតាមមនុស្សប្រុសម្នាក់ដែលមានលុយរំពេចនោះស្រាប់តែមីងសយក្រឡេកទៅឃើញមនុស្សស្រីរូបសសក់សំពងនៃក្រហមកំពុងសម្លឹងតាមបង្អួចពីក្នុងផ្ទះបងគឺខ្ញុំខ្លាអូមីងកាត់អីនឹងមីងខ្លាចអីមីងសយស្រាប់តែនិយាយថ្លឹងថ្លាន់ហើយក៏ធ្លាក់អណ្ដាតចុះមកមីងសយក៏ចាប់ផ្ដើមឈួតសតិក៏រត់ទៅបាត់ភ្លាមតែម្ដងមីងឈប់សិនមីងតើនេះមានរឿងអ្វីកើតឡើងនៅផ្ទះនេះតើបន្ទាប់ពីដារនីបានចូលទៅដល់ក្នុងផ្ទះនាងក៏បានឃើញទឹកហូរចេញពីបាសថាំហើយនេះជាទឹកអ្វីនឹងវាហូរមកតាមណានាងប្រឹងដើរចូលទៅមើលក៏ឃើញថាទឹកដែលហូរចេញនោះគឺមកពីបាសថាំហើយវាបានคล้ายទៅជាឈាមចង្ច្រើនរចនាកូនតើមានរឿងអីកើតឡើងលើកូនស្រីខ្ញុំអ្នកណាធ្វើរឿងនេះកូនស្រីម៉ាក់រំពេចនោះស្រាប់តែកូនស្រីរបស់នាងក៏បានคล้ายទៅជាក្រុងឆ្អឹងស្អុយរលួយភ្លាមភ្លាមជួយផងជួយផងអូនសំឡាញ់បើអូនមានរឿងអ្វីឲ្យបងរស់នៅយ៉ាងម៉េចដោយគ្មានអូននោះដារនីបានបើកភ្នែកដឹងខ្លួនឡើងក៏ឃើញថាខ្លួនឯងកំពុងនៅឯមន្ទីរពេទ្យបងសំឡាញ់កូនស្រីយើងនៅឯណាទៅអូនដឹងខ្លួនវិញហើយកូនស្រីរបស់យើងនៅទីនេះហើយតើអូនជាងគួរតែផ្លាស់ប្ដូរផ្ទះចេញហើយបងសំឡាញ់បានបងស្ដាប់តាមអូនហើយយើងនឹងរើចេញពីទីនោះភ្លាមមិនអីទេបងស្ដាប់តាមអូនណាចាប់ពីថ្ងៃនោះមកផ្ទះនោះក៏ត្រូវបានគេបោះបង់ចោលនិងគ្មាននរណាម្នាក់ហ៊ានទិញទៀតនោះទេ